ជើងក្រៅបាទដាក់ចេះមកជិលបាទសូមគ្រប់ជំនឿទូប្រិយមិត្តបាទកំពុងតាមដានការផ្សាយផ្ទាល់របស់ក្រុមការងារ Post New Media បាទគឺគណៈពីថ្នាក់ក្រុមការងារយើងខ្ញុំកំពុងតែធ្វើសក្តីរាយការណ៍បាទចេញពីបាទអធិការដ្ឋាននគរបាលនៃខណ្ឌសែនសុខហើយនៅរសៀលថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2018នេះផងដែរគឺមានបាទការធ្វើសន្និសីទបាទកសែតដែលបង្ហាញមុខនៅជនសង្ស័យចំនួន2អ្នកបាទប្រុសស្រីចំនួន2អ្នកដែលពាក់ព័ន្ធនឹងករណីបាទឃាតកម្មបាទប្រិមិត្តបាទគឺករណីឃាតកម្មដែលសម្លាប់នារីដែលជាអ្នករកស៊ីផ្លូវភេទម្នាក់ផងដែរបាទនេះគឺទស្សនវិជ្ជាបាទរួមនៃក្រុមការងារយើងខ្ញុំកំពុងតែផ្សាយផ្ទាល់បាទនៅក្នុងបរិវេណនៅខាងមុខអធិការដ្ឋាននៃខណ្ឌបាទ30ផ្ទាល់តែម្ដងបាទបាទសូមបញ្ជាក់ផងដែរប្រិមិត្តជនសង្ស័យទាំង2អ្នកនោះបាទគឺទី1គឺមានឈ្មោះខ្វៀងយ៉ាងចៅបាទភេទប្រុសអាយុ24ឆ្នាំជនជាតិវៀតណាមបាទមុខរបរគឺអ្នកមើលការខុសត្រូវបាទស្ត្រីបម្រើផ្លូវភេទបាទហើយមួយទៀតគឺឈ្មោះខ្វៀងធីយ៉ាងបាទភេទស្រីអាយុ35ឆ្នាំជនជាតិវៀតណាមដូចគ្នាប្រិមិត្តមើលណានេះយើជួយបោះស្អាតកន្លែងឬសំសេវវត្តអត់ទេមើលស្អាតវិញណាលោកណាខ្ញុំ77 328363 77 077 328363 8263សូម77 328363ហាមមិនដាក់ទៅហាមមកដែរបាទប្រិមត្តបាទនេះគឺទស្សនវិជ្ជារួមបាទក្រុមការងារយើងខ្ញុំកំពុងតែផ្សាយផ្ទាល់បាទនៅនឹងបរិវេណបាទនៅក្នុងអធិការដ្ឋាននៃខណ្ឌសែនសុខផ្ទាល់តែម្ដងបាទហើយនៅបន្តិចទៀតនេះគឺខាងអធិការដ្ឋានខណ្ឌគឺនឹងបង្ហាញមុខជនសង្ស័យទាំងពីរអ្នកដែលជាជនដៃដល់បាទសម្រាប់នារីដែលជាអ្នករកស៊ីបាទផ្លុកភេទផងដែរប្រិមត្តបាទហើយបាទសូមបញ្ជាក់ផងដែរគឺករណីឃាតកម្មគឺកើតឡើងកាលពីថ្ងៃទី14មកម្លេះបាទគឺកាលពីថ្ងៃទី14បាទ14ខែ11 2018នៅវេលាម៉ោង17:00នាទីបាទនៅចំណុចផ្ទះលេខ158ផ្លូវ598ភូមិ16សង្កាត់បឹងកក់1ខណ្ឌទួលគោកបាទរាជធានីភ្នំពេញបង្កឡើងដោយជនសង្ស័យបាទប្រិមត្ត3អ្នកបន្តែហត់គេខ្លួនបាត់ម្នាក់ហើយប្រិមត្តបាទ
បាទពេលមានសូមបញ្ជាក់ផងដែរគណៈពេលនេះក្រុមការងារយើងចង់កំពុងតែផ្សាយផ្ទាល់នៅខាងអធិការដ្ឋាននៃខណ្ឌសែនសុតហ្នឹងគឺធ្វើសន្និសីទបាទបង្ហាញមុខជនសង្ស័យដែលពាក់ព័ន្ធនឹងករណីឃាតកម្មដែលសម្លាប់នារីដែលជាអ្នករកស៊ីផ្លូវភេទម្នាក់ផងដែរប្រិមត្តបាទបាទប្រិមិត្តបាទបន្តិចទៀតនេះគឺខាងអធិការដ្ឋានខណ្ឌសន្តិសុខគឺធ្វើបាទបង្ហាញមុខជនសង្ស័យទាំងពីរអ្នកដែលសម្លាប់នារីដែលជានារីរកស៊ីផ្លោភៀមអ្នកប្រិមិត្តបាទនេះគឺជារូបភាពបាទរបស់នារីអូចាសតែពេញរដ្ឋជាស្រ័យបាទដោយសារមើលច្បាស់ទេមើលមើលច្បាស់ទេបាទជាស្រ័យប្រិមិត្តគឺដោយសាររូបរបស់នារីដែលជន់ដងគ្រូដែលជាស្ត្រីម៉ាសាដែលត្រូវគេសម្លាប់ហ្នឹងភាសានេះគឺមើលអត់ឃើញបាទខ្ញុំមើលអត់ឃើញតែមើលអត់ឃើញមិនបាត់មើលអត់ឃើញទេបាទជាស្រ័យផងគឺឃើញព្រាបព្រាលបាទនេះពីបាត់នេះគឺទីគឺទស្សនវិជ្ជានារីដែលជន់ដងគ្រូដែលត្រូវជន់ដងខ្សែទាំង2អ្នកហ្នឹងគឺបានសម្លាប់កាលពីថ្ងៃទី14បាទ14ខែ11ហ្នឹងតែបងបាទទឹកតាមម៉ូតូបាទវាទេចៃយកទៅទម្លាក់ចោលនៅវត្តទឹកខ្លាបាទតែម្ដងបាទបាទតែបាទជាសំណាងអក្រក់របស់ជនសរសៃបាទត្រូវបានសម្ដេចការស្រាវជ្រាវបាទចាក់ខ្លួនបានព្រាមបាទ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 
នសង្ស័យដែលជីកិតរបាទខ្លួនឯងគេមកតែកំពុងការផ្សាយផ្ទាល់នៅបាទអតិថិជនស្វាខណ្ឌតោដែរបងតែខាងសង្ស័យថាសុំតោតែសុំបាទប្រិមត្តឥឡូវនេះគឺនេះគឺទស្សនវិជ្ជារួមរបស់ក្រុមការងារយើងក្នុងកំពុងផ្សាយផ្ទាល់នៅបរិវេណទីតាំងនៃអធិការដ្ឋានខណ្ឌថាត្រង់តែម្ដងហើយនៅបន្តិចទៀតនេះគឺខាងបាទអធិការខណ្ឌធ្វើមុខធ្វើការបង្ហាញមុខជនសង្ស័យបាទទាំង2នាក់បាទទាំង2នាក់តែម្ដងប្រិមត្តបាទកំឡុងបាទចេញមកមុខបាទបាទសូមបញ្ជាក់ផងដែរគឺរមោកនេះហើយនៅម៉ូតូគឺជារមោករបស់ជនសង្ស័យទាំងពីរដែលធ្វើការដឹកបាទដឹកនារីដែលជួនដងគាត់ដែលគាត់សម្លាប់បាត់បង់ជីវិតគឺយកទៅទម្លាក់នៅឯបាទបាទនៅវត្តទឹកថ្លាបាទនៅទីមជ្ឈានៅវត្តទឹកថ្លាតែម្ដងហើយក្រោយពីបាទទៅក៏សមត្ថកិច្ចយើងក៏ធ្វើការស្រាវជ្រាវឃាត់ខ្លួនបានជនសង្ស័យទាំងពីរអ្នកប្រុសមួយស្រីមួយបាទគឺជាជនជាតិវៀតណាមដែរពេលមុនបាទគឺជនជាតិវៀតណាមប្រុសមួយស្រីមួយបាទបាទនេះគឺជាស្លាកលេខម៉ូតូបាទតែធ្វើសកម្មភាពអូសរមោយកកផុតមកចោលនៅវត្តខ្លារបស់នេះនេះមានលំពេញ1 5 4 5 4បាទម៉ូតូបាទជន់បងໄຟអូសរមោដាក់សាក់កប់យកចោលវត្តខ្លាបាទបាទប្រិមត្តសូមបញ្ជាក់ផងដែរនេះគឺជាម៉ូតូនៅរមោរបស់ជួនណៃដល់ទាំងពីរអ្នកដែលធ្វើសកម្មភាពដែលធ្វើសកម្មភាពដឹកនារីដែលជួនដងគ្រោះបាទយកទៅទម្លាក់នៅឯទុកនៅឯវត្តទឹកថ្លាគឺលេខទីមច្ឆាតែម្ដងបាទគឺកន្លែងបូជាតែម្ដងហើយក្រោយពីមានការបែកធ្លាយទៅក៏ខាងសមត្ថកិច្ចបាទគឺបានសហការគ្នាក៏បាទចុះធ្វើការស្រាវជ្រាវខាត់ខ្លួនបានជួនសង្ស័យទាំងពីរអ្នកបាទតែនាំប្រិមត្តជួនសង្ស័យទាំងអស់3អ្នកប៉ុន្តែរសាម្នាក់ទៀតបាទរត់រួចបានសល់2នាក់ទើបខាងកម្លាំងសម្បត្តិក៏យើងខាត់បានបាទទាំង2នាក់នេះតែម្ដងហើយស្លាកលេខម៉ូតូរបស់ជនដៃជនក្នុងខ្សែទាំង2ហ្នឹងគឺ
ស្រីបាទវិវាពណ៌ខ្មៅបាទដល់ឆ្នាំមកទេប្រិមត្តជាតិស្រ័យពាក់ស្លាកលេខហ្នឹងភ្នំពេញ1 FL 5941ប្រិមត្តបាទ5941បាទបាទនេះគឺទស្សនវិជ្ជានៅក្នុងបរិវេណនៃអធិការដ្ឋាននៃខណ្ឌសាសនសុខតែម្ដងហើយបន្តិចទៀតនេះគឺខាងបាទអធិការដ្ឋាននៃខណ្ឌសាសនសុខក៏ធ្វើការបង្ហាញមុខជនសង្ស័យទាំងពីរនាក់ដែលជាជនជាតិវៀតណាមហ្នឹងបាទគឺជាជនបាទជាតិវៀតណាមដែលបានសម្លាប់នារីដែលជាអ្នករកស៊ីផ្លូវបាទភេទម្នាក់បានប្រិមត្តអីនេះបាទជនសង្ស័យទាំង2នាក់គឺទី1មានឈ្មោះងៀងយ៉ាងចៅបាទភេទប្រុសអាយុ24ឆ្នាំប្រិមិត្តហើយម្នាក់ទៀតនោះគឺឈ្មោះងៀងធីយ៉ាងបាទភេទស្រីបាទគឺប្រុសមួយស្រីមួយបាទហើយធ្វើការខកខ្លួនគឺនៅថ្ងៃ19ខែ11ទីម្សិលមិញឲ្យវេលាម៉ោង 11:30 នាទីបាទបាទហើយជនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតនឹងគឺឈ្មោះងៀងយ៉ាងយ៉ងបាទព្រះងៀងយ៉ាងយ៉ងភេទស្រីអាយុ25ឆ្នាំគឺជាជនជាតិវៀតណាមដូចគ្នាបាទម៉ែដល់ស្មានៅគ្នាមានអត់ស្អីមានតាមបតរ5
ាទពិតមែនអត់នេះឡូវនេះគឺជនសង្ស័យតែពីរនាក់នេះបាទគឺឡូវនេះគឺខាងកម្លាំងបាទក៏បាទយើងគឺទៅធ្វើការបាននាំមកផ្នែកខាងក្រៅហើយបាទប្រិមិត្តបាទសូមវាស្ញាប់ហោះហើយនេះគឺទឹកធៀបរួមមកក្រុមតាំងនេះខ្ញុំកំពុងនៅផ្សាយផ្ទាល់បាទនៅក្នុងបរិវេណទីតាំងនៃក្នុងអធិការដ្ឋានបាទនៃខណ្ឌសែនសុខតែបាទប្រិមិត្តបាទប្រិមិត្តនោះគឺទឹកធៀបបានមកបាទប្រិមិត្តគឺជនសង្ស័យបាទតាំងពីអ្នកដែលជនណៃដល់ប្រិមិត្តបាទបានមកហើយបាទហើយថ្ងៃមកទីបាទបាទសូមមកថ្ងៃមកថ្ងៃថ្ងៃនេះការនេះគៀបបាទបានហើយទៅទីអស់ទាំងម៉ូតូហ្នឹងខ្ញុំដែរដល់ហ្នឹងត្រីទីគឺចាក់ខាងក្នុងកៅខំមកខំមកត្រីទាំងនេះបីខំចុះឯងគឺបានចូលគាត់ចូលភីតែតែគាត់ថាអញ្ចឹងអាចអាចចាក់ដល់ចាក់និយាយថាជាឯងយកគឺសៃបាក់ទេសៃសម្រាប់ឯងគឺបាយដល់ស្លាប់ហើយហើយវាបាទប្រិមិត្តបាទនេះគឺរូបជនសង្ស័យទាំងពីរអ្នកផងដែរបាទគឺជនសង្ស័យទាំងពីរគឺជនជាតិវៀតណាមបាទគឺជនជាតិវៀតណាមទាំងពីរអ្នកតែបងប្រិមិត្តហើយសូមបញ្ជាក់ណាគឺករណីគឺកាលឡើងតាំងពីថ្ងៃទី14ខែ11បងដែររហូតមកដល់ថ្ងៃ19ហ្នឹងទើបខាងកម្លាំងសមត្ថកិច្ចយើងគឺបានធ្វើការខកខានជនសង្ស័យទាំងពីរអ្នកនេះបាទតែម្ដងបាទប្រិមិត្តហើយនេះគឺរូបភាពជនសង្ស័យទាំងពីរបាទនេះសំមួយទៀតបាក់បាក់មកចង់ស្ដាប់សលេងបងតិចអញ្ចឹងដោយពីវាអាចារ្យកាដើមយើងបានទីការជូនដល់ចងការដើម្បីសំគូការរួចគាត់ក៏បានបញ្ជាឲ្យអនុវត្តលៀមឲ្យចុះស្រាវជ្រាវលៀមដើម្បីដល់ធ្វើការស្រាវជ្រាវនៅករណីដឹកចាប់យកមកចំណាក់ចោលនេះអញ្ចឹងក្រោយពីមានការបញ្ជាផ្ទាល់ពីអាយដំជាក់ស្នងការរងជាស្នងការកោបារីភ្នីភ្នំពេញសមាជិកខណ្ឌសានសុកនិងសហការជាមួយនឹងនគរបាលព្រំតនកម្រិតធ្ងន់និងកោបាលបច្ចេកទេសជាសាសរាជធានីភ្នំពេញយើងនេះក៏បានសហការគ្នាធ្វើការស្រាវជ្រាវចាប់ជនសង្ស័យដែលបានប្រព្រឹត្តផ្ទាល់ទៅលើជនរងគ្រោះដោយប្រើរូបភាពធ្វើទារុណកម្មទៅលើនារីរងគ្រោះដែលបម្រើសេវាផ្លូវភេទអញ្ចឹងជនសង្ស័យនេះបានធ្វើគាត់មានមុខរបរជាមេការអញ្ចឹងគាត់បានបង្ខំទៅលើជនរងគ្រោះឲ្យរួមភេទជាមួយភៀវបើមិនបានរួមភេទជាមួយភៀវគាត់នេះជាមេការនេះបានធ្វើសកម្មភាពប្រើទារុណកម្មដោយប្រើរំពាត់ដំបងវាយទៅលើជនរងគ្រោះរហូតដល់
ធាក់ជន់រងគ្រោះបោកក្បាលតុបនឹងតសតសតុបទឹកក៏បណ្ដាលឲ្យជន់រងគ្រោះស្លាប់រួចជន់ដៃដល់ឈ្មោះខ្វៀងយ៉ាងចៅនិងជន់សង្ស័យឈ្មោះខ្វៀងធីយងបានយកបានទៅជ័យម៉ូតូ2អ្នកម៉ូតូដប់នេះដឹកជន់រងគ្រោះដាក់ក្នុងរទេសអូសរហូតចូលមកក្នុងវត្តខ្លានៅយប់ថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2018នៅម៉ោង12យប់ដែលបានទៅប្រាប់តាអាចារ្យថាយកតម្កល់ទុកសិនដើម្បីពួកគាត់ទាំងពីរនេះទៅយកឯកសារសាកសពដើម្បីយកមកបញ្ជាក់បន្ថែមក្រោយពីនោះជនសង្ស័យទាំងពីរនេះក៏បានធ្វើការកិច្ចខ្លួនក្រោយពីមានសកម្មភាពបែបនេះកើតឡើងយើងក៏បានរហូតដល់ម៉ោង11ថ្ងៃត្រង់ក៏តាអាចារ្យនោះក៏បានរៀបការមកសមាគមកិច្ចប៉ុស្តិ៍យើងនេះដើម្បីចុះទៅពិនិត្យមើលនៅកន្លែងកើតហេតុក្រោយពីមានការរៀបការបែបនេះក៏ប៉ុស្តិ៍និងការឡាយបច្ចេកទេសក្រុងនិងព្រំតាំងកម្រិតជនក្រុងក៏បានចុះទៅដល់កន្លែងកូនដៅនោះភ្លាមក៏ធ្វើការស្រាវជ្រាវក៏ត្រួតពិនិត្យលើសាកសពជនរងគ្រោះក៏មានសភាពប្រើរូបភាពលក្ខណៈធ្ងន់ធ្ងរដោយប្រើរូបភាពធ្វើទារុណកម្មយ៉ាងធ្ងន់ធ្ងរទៅលើជនរងគ្រោះអញ្ចឹងក៏យើងអាចសន្និដ្ឋានមួយជំហានដំបូងថាសពនេះពាក់ព័ន្ធនឹងករណីឃាតកម្មអញ្ចឹងយើងក៏ចាប់ដើមធ្វើការស្រាវជ្រាវជាបន្តអញ្ចឹងយើងបានឃាត់ជនសង្ស័យទាំងពីរនេះដោយឃាត់ជនសង្ស័យទី1ឈ្មោះយ៉ាខ្វៀងយ៉ាងចៅភេទប្រុសអាយុ24ឆ្នាំជនជាតិវៀតណាមមុខរបរអ្នកមើលការខុសត្រូវស្ត្រីបម្រើផ្លូវពេទ្យនៅផ្ទះលេខ158ផ្លូវ598ភូមិ16សង្កាត់បឹងកក់1ខណ្ឌទួលគោករាជធានីភ្នំពេញត្រួតពិនិត្យទៅមានសារធាតុញៀននៅក្នុងខ្លួនឃាត់ខ្លួននៅថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2018នៅវេលាម៉ោង 1:30 នាទីយប់ក្រោយពីយើងឃាត់ជនសង្ស័យនេះដែលប្រើរូបភាពយើងបានឆែកកាមេរ៉ាទៅឃើញជនសង្ស័យយើងក៏បានឃាត់ហើយគាត់ក៏បានទៅចង្អុលថាខ្វៀងធីយងនេះអ្នកអូសរមាក់ពីខាងក្រោយអញ្ចឹងក៏យើងទៅឈានចាប់ជនសង្ស័យខ្វៀងធីយងភេទស្រីអាយុ35ឆ្នាំជនជាតិវៀតណាមមុខរបរលក់អីវ៉ាន់ស្នាក់នៅផ្ទះ159ផ្លូវ598ភូមិ16សង្កាត់បឹងកក់1ខណ្ឌទួលគោករាជធានីភ្នំពេញមានសារធាតុញៀនឃាត់នៅថ្ងៃទី19ឆ្នាំខែវិច្ឆិកាឆ្នាំ2018វេលា 11:30 នាទីថ្ងៃត្រង់បាទក្រោយពីយើងធ្វើការឃាត់ខ្លួនជនសង្ស័យទាំងពីរនាក់រួចយើងក៏បានសួរចម្លើយទៅគាត់ក៏បានសារភាពថាជនរងគ្រោះត្រូវគាត់ទាំងជនសង្ស័យទាំង3នាក់បានធ្វើសកម្មភាពវាយទៅលើជនរងគ្រោះរហូតដល់ស្លាប់ពិតប្រាកដមែនដល់ជនរងគ្រោះបានប្រើរំពាត់ប្រើដំបងវាយនិងប្រើជើងធាក់ជនរងគ្រោះຕົកនឹងបន្ទប់ទឹកបណ្ដាលជនរងគ្រោះស្លាប់បានប្រើ
វិសុបាយផ្សេងផ្សេងដឹកជនរងគ្រោះយកមកកល់ទុកអញ្ចឹងយើងនៅសល់ជនសង្ស័យមួយទៀតយើងនឹងបន្តស្រាវជ្រាវតាមចាប់ជនសង្ស័យដែលពាក់ព័ន្ធយកមកដន់ទាទោសតាមផ្លូវច្បាប់ឲ្យបានបាទសូមអរគុណបើឆ្លើយអស់ហើយចឹងមានចាប់ហើយអញ្ចឹងយើងឲ្យជនសង្ស័យហើយនឹងនេះយើងទៅឆ្ងាយតិចទៅដើម្បីឲ្យគាត់ជិះម៉ូតូសកម្មភាពដែលអូនឹងអូសពយកមកទម្លាក់ចោលបាទបាទផាត់ខោចទៀតដើម្បីឲ្យគាត់ធ្វើសកម្មភាពបាត់ណោះនេះអីតែបលីយ៉ាងតែនេះតែមកទីណាហើយខ្ញុំវិលពីនេះមកចុះមកវិញយើងមិនជួយរកសាយមួយហើយជនសាយទាំងពីរនាក់នេះគឺជាជនជាតិវៀតណាមបងប្អូនប្រិមត្តទូតនិកជនហើយបងហើយម្នាក់ដែលប្រុសនេះគឺជាអាមេរិកាបាទអាមេរិកាបាទនេះបាទបាទចាំថយក្រោយតិចមកឲ្យបាទហេបាទហើយឥឡូវយើងឃើញហើយបងប្អូនទេលេជនទីក្រុងអាចធ្វើអំពីសកម្មភាពបន្ទាប់ពីរូបគេបានធ្វើសកម្មភាពធ្វើទរណកម្មទៅលើនារីជនជាតិវៀតណាមដែលរស់ស៊ីកោះជុកម៉ាសាដូចគ្នាបាទមកមកបន្តិចអូបន្តិចបាទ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 បងប្អូនប្រិយមិត្តទូតនិកជនជាតិគោរពនេះជាសកម្មបាទសមាជិកយើងឲ្យធ្វើត្រាប់អំពីសកម្មភាពដែលជនសង្ស័យដែលជាជនល្មើសខាងលើនេះបានធ្វើសកម្មភាពនិងធ្វើទរណកម្មលើបាទប្រិយមិត្តសូមបញ្ជាក់ផងដែរបានគឺជនសង្ស័យទាំងពីរអ្នកបាទគឺដែលបានសម្លាប់នារីដែលជានារីរកស៊ីប្រភេទរួចហើយក៏បានដឹកតាមរមាក់នឹងអូទៅដងដោយម៉ូតូក៏យកទៅទម្លាក់នៅឯទុកនៅឯវត្តខ្លះបាទនៅទីមជ្ឈមណ្ឌលវត្តខ្លះហើយក្រោយពីបានដាក់ទៅក៏បានបាទប្រាប់លោកតាចារថាទៅយកឯកសារដើម្បីយកបោជាសពប៉ុន្តែដោយមានការសង្ស័យដោយសារមិនឃើញមកទើបបាទលោកតាចារវត្តហ្នឹងក៏បានរៀបការមកខាងសមាគមក៏បានចុះទៅធ្វើការទូពិនិត្យមើលសាកសពក៏ស្រាប់តែឃើញរូបភាពថាសាកសពហ្នឹងគឺជាបាទរូបភាពនៃការធ្វើឃាតកម្មទៅវិញបាទចឹងទៅក៏ហ្នឹងក៏នេះបាទអរគុណច្រើនតែប្រិមត្តរកការតាមដានទស្សនាបាទអរគុណច្រើនហើយបាទអរគុណច្រើនមែនតើហើយនេះគឺទិដ្ឋភាពរួមរបស់ក្រុមការងារយើងខ្ញុំបាទកំពុងផ្សាយផ្ទាល់បាននៅបរិវេណទីតាំងនៃកន្លែងកើតហេតុហ្នឹងតែម្ដងបាទ
ត្តទឹកខ្លាហើយក្រោយពីការផែនគឺបានសមត្ថភាពត្រូវការបាទគុនច្រាមមែនតើប្រិមត្តរកការតាមដានទស្សនារកការផ្សាយផ្ទាល់របស់ក្រុមការងារ Post New Media លើវិក្កណៈពេលនេះខ្ញុំបាទវាសនាបាទតំណាងអង្គភាព Post New Media សូមអរគុណច្រាមនិងសូមបាទបញ្ចប់ការ live បាទត្រឹមតែប៉ុណ្ណេះផងដែរអរគុណច្រាមរកការតាមដានទស្សនាបាទតាំងពីដើមរហូតដល់ចប់អរគុណច្រាមមែនតើ